ដែលមានជីវជាតិនិងមនុស្សឧស្សាហ៍ព្យាយាមលូតលាស់ទៅកាន់តែខ្ពស់ជាមួយក្តីសង្ឃឹមយ៉ាងមុតមាំមកនៅប្រវត្តិសាស្ត្រដ៏សម្បូរបែបនិងការគ្រប់គ្រងពីមនុស្សគ្រប់គ្នាក្នុងតំបន់សម្លឹងឲ្យឆ្ងាយចំពោះទៅអនាគតសុបិនឃើញអនាគតដ៏ត្រចះត្រចង់រក្សាការរំពឹងទុកដ៏អស្ចារ្យសម្រាប់អ្វីដែលនឹងមកដល់យើងបង្កើតមូលដ្ឋានគ្រឹះរបស់យើងតាមរយៈការខិតខំប្រឹងប្រែងនិងភាពស្មោះត្រង់ចំពោះការងារ สกอลชีไลจิตชันกงบังการครองชนะมาปอมประมวลร้อยสามสมุยบ้านจะรื้อย่างเชิญโจขนงด้านใดดอมินชีวิตในที่กรงไต้หวันสรบยกกล่อมดาวปีผลเลือกแปรตัดหนึ่งชีวิตจันจมปีตะเพียงรหดคลายชีสถาบันอบรมดามินคนอพยพขั้วขนงการอภิวัตเต็มกุศลบริษัทจำนวนกล่าวอ้อยโปเป็นแต่ดาวกระได้สังคมชันเตะนั่งจมในวิจิตรเส้นในชีพผู้ชินฉี่เฟ้ยจะ时刻要用同理心去深刻凝视 រួមរស់ជាជីវិតបើវចនារបស់សាលាគឺស្វាស្វែងរកសេចក្តីពិតខិតខំប្រឹងប្រែងដើម្បីសេចក្តីល្អដែលជាសេចក្តីភាពបង្ហាញឲ្យឃើញអំពីគុណធម៌និងមនសិការរបស់ NCKU ចំពោះការអប់រំតាមរយៈការអប់រំបែបទូលំទូលាយនិងការអភិវឌ្ឍបែបអន្តរសិក្សា NCKU ព្យាយាមខ្នះខ្នែងសម្រេចគោលដៅរបស់ខ្លួនក្នុងការកសាងសសរស្តម្ភរបស់សង្គម ដែលអាចរែកប៉ុនទំនួលខុសត្រូវគ្រប់បែបយ៉ាងរហូតក្លាយជាឆ្អឹងខ្នងដ៏សំខាន់របស់ไต้หวันទន្ទឹមនឹងនេះសកលវិទ្យាល័យក៏មានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងវិស័យឧស្សាហកម្មហើយ NCKU ក៏បានចូលជាគំរូដំណាងក្នុងកិច្ចសហប្រតិបត្តិការនៃឧស្សាហកម្មទៅលើសកលវិទ្យាល័យជាមួយនឹងសមត្ថភាពនិងប្រសិទ្ធភាពដែលនាំមុខគេយើងតែងតែជាប់ចំណាត់ថ្នាក់ក្នុងចំណោមសកលវិទ្យាល័យកំពូលៗនៅក្នុងไต้หวัน ក្រឡេកមើលទៅអនាគតពួកយើងក៏កំពុងតែប្រឈមនឹងការប្រកួតប្រជែងយ៉ាងខ្លាំងក្នុងការបណ្ដុះបណ្ដាលទេពកោសលមនុស្សជំនាន់ក្រោយជាមួយនឹងឱកាសនិងការខិតខំប្រឹងប្រែងចាប់ផ្ដើមពីក្នុងไต้หวันរហូតដល់កម្រិតពិភពលោក NCKU ព្យាយាមពង្រីកចំណេះដឹងនិងបទពិសោធន៍របស់និស្សិតហើយសង្ឃឹមថាអាចចូលរួមចំណែកក្នុងការជំរុញពិភពលោកឈានទៅរកយុគសម័យថ្មីដែលនាំមនុស្សជំនាន់ក្រោយឆ្ពោះទៅរកភាពអស្ចារ្យនិងក្លាយជាអ្នកដឹកនាំ តាមរយៈការអភិវឌ្ឍប្រកបដោយភាពច្នៃប្រឌិតនិងជឿនលឿនរបស់មជ្ឈមណ្ឌលស្រាវជ្រាវរួមទាំងវគ្គសិក្សាជំនាញផ្សេងៗ NCKU មានបំណងក្នុងការបណ្ដុះបណ្ដាលសហគ្រិនភាពនៃយុគសម័យអាជីវកម្មថ្មីសក្តានុពលផ្សេងៗនៃវិហារវិទ្យាល័យទាំង 9 បានធ្វើឲ្យ NCKU អាចប្រើប្រាស់នូវវិធីសាស្ត្រពហុវិជ្ជាដើម្បីឆ្ពោះទៅរកសកលភាវូបនីយកម្មនិងលើកកម្ពស់ផ្នែកមនុស្សសាស្ត្រវិទ្យាសាស្ត្រសង្គមបច្ចេកវិទ្យានិងវិទ្យាសាស្ត្រ ការលើកទឹកចិត្តទៅលើមហិច្ឆតាធ្វើសមារណកម្មពហុជំនាញបានធ្វើឲ្យនិស្សិត NCKU ទទួលបាននូវគុណប្រយោជន៍ពីការអប់រំយ៉ាងទូលំទូលាយព្រមទាំងបង្កើនសមត្ថភាពសមស្របសម្រាប់ទីផ្សារពិភពលោក អគារសិក្សានិងការិយាល័យរបស់សាកលវិទ្យាល័យ NCKU មានលក្ខណៈធំទូលាយនិងតបភ្ជាប់គ្នាបានបង្កភាពងាយស្រួលដល់ការប្រស្រ័យទាក់ទងនិងការចែកចាយព័ត៌មាន ការរួមបញ្ចូលមជ្ឈមណ្ឌលសិល្បៈនិងវប្បធម៌រវាងទីក្រុងបានបង្កើតនូវបរិយាកាសអំណោយផលដល់ការអភិវឌ្ឍទម្រង់សិល្បៈនិងមនុស្សជាតិដែលនិស្សិតគ្រប់រូបនៅ NCKU អាចចូលរួមដើម្បីធ្វើឲ្យជីវិតរបស់ពួកគេក្នុងកំឡុងពេលសិក្សាកាន់តែប្រសើរឡើងដោយមានក្លឹបសិក្សាជាង 200 ក្លឹបនិស្សិតត្រូវបានលើកទឹកចិត្តឲ្យអនុវត្តជំនាញផ្សេងៗនៅក្រៅថ្នាក់រៀនមិនថាជាជំនាញភាពជាអ្នកដឹកនាំឬការធ្វើការងារជាក្រុមនិស្សិតក៏អាចពង្រីកចំណេះដឹងតាមចំណងចំណូលចិត្តរបស់ខ្លួនជាមួយកិច្ចសហប្រតិបត្តិការអន្តរជាតិយ៉ាងរស់រវើកនិងការលើកទឹកចិត្តទៅលើការផ្លាស់ប្តូរនិស្សិត សាស្ត្រាចារ្យនិងកិច្ចការស្រាវជ្រាវទូទាំងពិភពលោកបាននាំមកវិញនូវទស្សនវិស័យនិងការគិតបែបសកលដែលជាផ្នែកមួយដ៏ធំនៃជីវិតនៅក្នុងសាកលវិទ្យាល័យនៅ NCKU ការជឿនលឿនក្នុងតំបន់និងការអភិវឌ្ឍឆ្ពោះទៅមុខគឺជាកន្លឹះឈានទៅរកភាពរីកចម្រើនគ្មានព្រំដែនដែលជាប់ជំពាក់ជាមួយនឹងវប្បធម៌ដែលមិនអាចប្រៀបផ្ទឹមរបស់សាកលវិទ្យាល័យតាមរយៈការកសាងកេរដំណែលនៃប្រវត្តិសាស្ត្រសាលាយើងបានចាក់គ្រឹះយ៉ាងរឹងមាំសម្រាប់ការកសាងអនាគតដ៏ល្អប្រសើរ សារមន្ទីររបស់សាលាប្រៀបដូចជាក្បាលរទេះភ្លើងចាស់ដែលរក្សាទុកនៅប្រវត្តិសាស្ត្រដ៏សម្បូរបែប នៅក្រោមពន្លឺនិងស្រមោលនៃសមិទ្ធផលចាស់និងថ្មីចាប់តាំងពីឆ្នាំ1931 NCKU បានស្វាគមន៍និស្សិតមកពីគ្រប់តំបន់ទាំងអស់ទូទាំងไต้หวันកត្រឹមឆ្នាំ2015 យុវជនមានទេពកោសល្យមកពីបណ្ដាប្រទេសចំនួន80នៅជុំវិញពិភពលោកបានចោះឈ្មោះចូលរៀននៅ NCKU ដោយបានបង្កបរិយាកាសនៅក្នុងសាកលវិទ្យាល័យឲ្យមានលក្ខណៈទំនើបបែបអន្តរជាតិ NCKU ភ្ជាប់ទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងវប្បធម៌ក្នុងស្រុកតាំងពីសាលាបានបង្កើតឡើង ដែលមិនអាចកាត់ផ្តាច់ពីអតីតកាលបច្ចុប្បន្ននិងអនាគតរបស់ទីក្រុងไต้หวันតាមរយៈការខិតខំប្រឹងប្រែងរួមគ្នារវាងឧស្សាហកម្មរដ្ឋាភិបាលស្ថាប័នអប់រំនិងអង្គការស្រាវជ្រាវ
បាននាំមកនៅធនធានឧស្សាហកម្មនិងធនធានក្នុងទីក្រុងហូចូបរិវេណសាលាស្របពេលដែលភាពប៉ិនប្រសប់និងធនធានរបស់និស្សិតក៏បានហូចូទៅក្នុងទីក្រុងនិងឧស្សាហកម្មវិញផងដែរដោយមានការខិតខំប្រឹងប្រែងរបស់មហាវិទ្យាល័យនិងនិស្សិតរួមទាំងសក្តានុពលស្រាវជ្រាវការអភិវឌ្ឍក្នុងបរិវេណសាលាភ្ជាប់ទៅនឹងការអភិវឌ្ឍទីក្រុងបានបង្កើតនៅបរិវេណសាលាដែលគ្មានដែនកំណត់ខ្លះជាទីក្រុងមួយនៅក្នុងទីក្រុងតៃណានផ្លាស់ប្តូររបៀបរស់នៅថ្មីនិងបង្កើនទំនាក់ទំនងដ៏រឹងមាំជាមួយមជ្ឈមណ្ឌលអប់រំដទៃទៀតនៅក្នុងទីក្រុងផ្សេងផ្សេងនាថ្ងៃអនាគត NCKU នៅតែបន្តខិតខំបង្កើតបរិយាកាសផាសុកភាពសេរីភាពនៃការគិតដើម្បីបង្កើនការលើកទឹកចិត្តក្នុងការស្រាវជ្រាវរបស់និស្សិតក៏ដូចគ្នាចំពោះបុគ្គលិកមហាវិទ្យាល័យឲ្យទទួលបានការយកចិត្តទុកដាក់ពីសកលវិទ្យាល័យ NCKU ជាស្ថាប័នអប់រំមួយជាបេះដូងរបស់ទីក្រុងនិងជាមោទនភាពរបស់តៃវ៉ាន់ដែលទទួលបានការគោរពពីស្ថាប័នផ្សេងផ្សេងទៀតហើយនឹងត្រៀមខ្លួនដើម្បីរីកចម្រើនជាមួយគ្នាសកលវិទ្យាល័យជាតិឆិនកុងត្រូវបានទទួលស្គាល់ជាគ្រឹះស្ថានអប់រំថ្នាក់ឧត្តមសិក្សាដែលមានកម្រិតស្តង់ដារពិភពលោក